មានកងក្រហមពួកអូស្ត្រាលីដែរតែវាក្រហមហ្នឹងក្រហមខ្លួនដូចកងឆ្អិនអញ្ចឹងចាអានេះប៉ះជា2-3 ខែទេមានពូជហើយពូជធំធំដែរបកកាត់ដល់ពូជក្រហមនឹងលក់តិចស្អាតទេស្លោតមើលអត់ដាល់អីហ្នឹងស្លោតហ្នឹងនៅក្នុងទឹកមិញឡើងបកកាច់បកិនមកញ៉ាំវាបដូរគេហៅថានៅវា